សិស្សសិស្សានុសិស្សទាំងអស់គ្នាបានចូលមកថ្មីហើយតកតទៅនឹងមេរៀនទី1គឺចំនួនកំផ្លិចបានមេរៀនដំបូងនៅក្នុងធ្វើការ design ផងនិង app ផងដើម្បីសិស្សានុសិស្សគ្នាបានជ្រាបនៅបានចូលរួមក្នុងការសិក្សាជាមួយនឹងខ្ញុំបានបានជាវីដេអូរបស់ខ្ញុំបាទនេះហៅថាមេរៀនទី1តកតទៅនឹងកំផ្លិចគឺសម្រាប់ថ្នាក់ទី12បាទដើម្បីទស្សនាវីដេអូនេះបងប្អូនអាចចូលទៅ page ផ្លូវការរបស់ខ្ញុំបាទអាចមានន័យថារៀនគណិតវិទ្យាឬ learn mathematics ឬ bachelor YouTube ក៏បានគឺរៀនគណិតវិទ្យាឬ learn mathematics បាទពីចូលទៅទាំងអស់គ្នាបាទបាទនេះគឺជាមុនចំនួនកំផ្លិចទី1គឺចំនួនកំផ្លិចជាតម្រងបច្ចណិតនិយមន័យចំណ័យថាចំនួនកំផ្លិចតម្រងបច្ចណិតដែលមានរៀងសេតស្មើនឹង a បូកជាមួយនឹង e b ដែល a b ហ្នឹងជារបស់ r ហើយចំនួនកំផ្លិចស្មើគ្នាមានន័យថាកំផ្លិចនេះវាមានផ្នែកពិតនិងផ្នែកនិមិត្តចឹងផ្នែកពិតនេះមាន a តទេអាផ្នែកនិមិត្តនេះគឺវាស្មើជាមួយនឹងមាន e នៅជាមួយមួយនឹងវាហើយតើយើងឃើញ e នៅជាមួយវាគឺជាផ្នែកនិមិត្តចឹង a បូក b a បូក e b ស្មើនឹង a បូកជាមួយនឹង e b នេះវាអាចទាញបាន a ស្មើ a ធំស្មើនឹង a តូច b ធំស្មើនឹង b តូចដែល a b c a b ឬ a តូច b តូច a ធំ b ធំជារបស់ r ដែរបាទនេះគឺជាកំផ្លិចហៅថាកំផ្លិចស្មើគ្នាបាទចំណុចទី4ចំណុចទីកនេះគឺចំនួនកំផ្លិចឆ្លាស់ចឹងតម្រងនៃចំនួនកំផ្លិចឆ្លាស់ហ្នឹងបើសិនជាមានសិតស្មើជាមួយនឹង a បូកជាមួយនឹង e b នោះកំផ្លិចឆ្លាស់របស់វាគឺសិតបានស្មើជាមួយនឹង e ដក b ដក e b a ហ្នឹងដក e b ដែល a b ជារបស់សិតអត់តែចំនួនកំផ្លិចឆ្លាស់គឺវាឆ្លាស់របស់សិតឆ្លាស់របស់សិននេះឆ្លាស់ត្រង់បូកទៅជាដអាហ្នឹងហៅថាកំលិចឆ្លាស់ហើយចំណុចខនេះគឺតកតងទៅនឹងប្រមាណវិធីលើចំនួនកំភ្លេចតម្រងបច្ចណិតបាទអានេះគឺជាប្រមាណវិធីលើចំនួនតម្រងចំនួនកំភ្លេចតម្រងបច្ចណិតបាទចឹងគេមាន a បូកជាមួយនឹង e b ឬបូកជាមួយនឹង c បូកជាមួយនឹង e d នេះវាស្មើជាមួយនឹងកតានឹង a បូក c បូកជាមួយនឹងកតា b បូកនឹង d បាទអានេះនេះហើយដែលវាជាចំនួនពិតបាទនេះហើយដែលគេចាប់វាមកជាចំនួនពិតដាក់មួយដុំមកហើយចំនួនកំភ្លេចដាក់មួយដុំមកថាចំនួននិមិត្តចំពោះប្រមាណវិធីដកយើងគាត់ថាគុណបលិទ្ធដូចគ្នាដែរបាទហើយគុណចូលមកបាន a ដក c បូកជាមួយនឹងកតា b នេះយើងចាប់បាក់ e មកដូចគ្នានេះគុណសញ្ញាដកមកដក b យើង b ដក d នេះកតាមកបាន e អាហ្នឹងហើយគេថាប្រមាណវិធីនៃចំនួនកំភ្លេចតម្រងបច្ចណិតអញ្ចឹងមានថាយើងត្រូវបែងចែកវាចំនួនពិតដាក់មួយដុំចំនួននិមិត្តដាក់មួយដុំហើយចំនួននិមិត្តហ្នឹងគឺជាប់សញ្ញា e តែម្ដងបាទបន្តទៀតបាទតកតងទៅនឹងប្រមាណវិធីគុណក៏ដូចគ្នាដែរយើងគុណបលិទ្ធវាមកអញ្ចឹងយើងមានឲ្យអង្គទី1ហ្នឹងគុណជាមួយអង្គទី2មកដើម្បីវែងយកវាជាចំនួនពិតមកចំនួន e ដាក់ជាកតានេះមកបាទ easy ទេបាទ
បាទចំពោះប្រមាណវិធីចែកក៏ដូចគ្នាដែរបាទប្រមាណវិធីចែកនៅត្រង់នេះគឺមានន័យថាត្រូវចែកវាជាមួយនឹងភាគកន្សោមឆ្លាស់បាទនេះគឺហៅថាចែកកន្សោមឆ្លាស់ដើម្បីបែងចែកវាទៅជាចំនួនកំ plex ទី1យើងមាន A បូកជាមួយនឹង EB លើ C បូកជាមួយនឹង ED វាស្មើនឹងយើងចែកកន្សោមឆ្លាស់អាក្រមបើសិនជាគេសោមឆ្លាស់តែកំ plex ឆ្លាស់អាក្រមប្រមាណគុណនឹងប្រមាណអាលើត្រូវគុណនឹងវិញដើម្បីសម្រួលមកដូចដើមវិញបាទពេលយើងចែកកន្សោមកំ plex ឆ្លាស់ហើយយើងត្រូវគុណពលិតដោយអាលើបាទពេលយើងគុណពលិតហើយយើងបានហើយបានផ្នែកពិតនិងផ្នែកនិម្មិតដែលជាប់សញ្ញា E តែម្ដងចំណុចទី2នេះគឺតកតងទៅនឹងចំនួនកំ plex ទម្រង់ត្រីកោណមាសយើងនឹងហើយចំណុចដែលហៅថាត្រីកោណមាសនោះបាទចំណុចកនេះគឺរងមកឌីលម៉ូឌីលនិងអាគុយម៉ងបាទអញ្ចឹងគេមានចំនួនកំ plex z ស្មើជាមួយនឹង a បូកជាមួយនឹង eb ដែល a b នេះជារបស់ផ្ទះបាទយើងដឹងហើយ a នេះគឺបើយើងគូសក្នុងតម្រុយអូតូណាមេនេះតម្រុយអូតូណាមេនេះយើងបាន a នេះយើងគូសមកអាចំណែកឯ B A នេះគឺជាប្រេកង់អាប់ស៊ីសឯចំណុច B នេះគឺជាអាប់ឆលវាហៅថាអកអូរ៉ាណេអញ្ចឹងយើងគូសមកយើងបានហើយមានវានេះចំពោះពី0ទៅ Z នេះចន្លោះនឹងគឺបាន R នឹងគឺជា A model ចំពោះមុំហត់ហាប៉ែតានេះជាអាគុយម៉ងឬអាល់ហ្វាក៏បានដែរបាទយើងឡើងប្រេកង់បានសិតហើយសិតនេះក៏បានដូចគ្នាដែរចំណុចបន្ទាប់ទៀតនោះអាម៉ូឌីលអែស្មើនឹងតម្លៃដាច់ខាតនៃសិតតម្លៃដាច់ខាតនៃសិតនោះគឺស្មើនឹងតម្លៃដាច់ខាតដែលតម្លៃដាច់ខាតនៃសិតនឹងស្មើតម្លៃដាច់ខាតអាបូកបេអ៊ីបានយើងអាបូក B E នេះបាទនេះតម្លៃអាកំងតម្លៃដាច់សិតតម្លៃ B នេះតម្លៃដាច់ខាតហ្មងវាស្មើជាមួយនឹងឫសទី2 A ការ៉េបូកជាមួយនឹង B ការ៉េបាទនេះតម្លៃខាតដែលយើងត្រូវចេញពីតម្លៃដាច់ខាតមកគឺចេញមកបានឫសទី2ណា A បូក A ការ៉េបូកជាមួយនឹង B ការ៉េដែល A នេះហើយគឺជា model ដែល modeling ស្មើនឹងប៉ុណ្ណាចំពោះអាគុយម៉ងហៅថាបេតាឬអាល់ហ្វាចំពោះកូអាល់ហ្វាស្មើជាមួយនឹង A លើ R បាទអានេះគឺជាចំនួនពិត R នេះគឺជាអាគុយម៉ងហើយស៊ីនអាល់ហ្វាស្មើជាមួយនឹង A លើ R បាទយើងបានហើយគឺអាល់ហ្វាឬបេតានេះគឺជាអាគុយម៉ងនៃសិតនោះយើងបានចំនួនកំ plex សិតស្មើជាមួយនឹង a កតានឹង cos alpha បូកជាមួយនឹង e sin alpha ដែលហៅថាជាទម្រង់ត្រីកោណមាសចំណុចខនេះនិយាយតាក់ទងទៅនឹងគ្រឹះស្ដីវាបើសិនជាគេឲ្យកំ plex សិតអងស្មើនឹង a អងកតាជាមួយនឹង cos alpha អងបូកជាមួយនឹង e sin alpha អងនេះឬក៏គេឲ្យមួយទៀតនឹង lនឹង Z
សិតដើស្មើនឹងអេដើកតាជាមួយនឹងកូប្រេអាល់ហ្វាដើបូកជាមួយនឹងអ៊ីអ៊ីស៊ីនអាល់ហ្វាដើចំណងទី1តកតងទៅនឹងការគុណកំ plex និងកំ plex បាទគុណកំ plex កំ plex គឺយើងបានប្រមូលស្មើនឹងអេអងគុណជាមួយនឹងអេដើកតាជាមួយនឹងកុសចំពោះអាគុយម៉ងនេះគឺបូកបញ្ចូលគ្នាចំពោះប្រមាណវិធីគុណបាទបូកជាមួយនឹងអ៊ីស៊ីនបូកបញ្ចូលគ្នាអេអងបូកជាមួយនឹងអេអេដើចំពោះប្រមាណវិធីចែកវិញប្រមាណវិធីចែកក៏ដូចគ្នាដែរតកតងទៅនឹងកំ plex គឺយើងចែកសិតអងចែកទៅនឹងសិតដើមានន័យថាវាជាចែកវាទៅជាចំនួនកំ plex យើងវាស្មើជាមួយនឹងអេមានថា model អេអងនេះចែកឲ្យអេដើកតាជាមួយនឹងកុសកតានឹងយើងចែកកំ plex កន្លែងនេះដូរទៅសញ្ញាដកវិញយើងចំណាំតើបើយើងគុណវាបូកបើសិនជាវាចែកគឺវាដកតែងអាកូនម៉ងតែម្ដងហើយនេះក៏ដូចគ្នាដែរចំពោះ model បើគុណគុណបើសិនជាចែកគឺចែកតែម្ដងបាទបន្ទាប់ទៀតកត់តងទៅនឹងស្វ័យគុណ n នៃចំនួនបាទតែនេះគេសួររកបើសិនជាមានកំ plex ខ្លះគេឲ្យមានតួទី n ស្មើនឹង5ស្មើនឹង3ស្មើនឹង2ត្រូវរកវាមកគេមានសិតអងស្មើជាមួយនឹង a កតាជាមួយនឹង cos alpha បូកជាមួយនឹង e sin alpha គេបានសិត n មានឬទី n គឺសិត n អានេះយើងមានតម្លៃ n ចាប់ពី0 1 2 3 4 5រហូតទៅដល់ n តម្លៃណាមួយដែលគេកំណត់ដើម្បីរកវានេះដើម្បីស្វ័យគុណហ្នឹងអញ្ចឹងកតាជាមួយអាហ្នឹងលើកវាជាស្វ័យគុណ n ទាំងអស់បាទហើយយើងតម្លាក់មកមិនតម្លាក់មកគឺវាអាអេនេះគឺបានអេស្វ័យគុណ n កតាជាមួយនឹង cos n alpha មិនតម្លាក់មកខ្លាចជា cos ស្វ័យគុណ n ទីអាហ្នឹងខ្លាចទៅជាចំនួនមេគុណ alpha តែប៉ុណ្ណោះបាទដែល a ដែលគ្រប់ n ជារបស់សិតបាទ n ជារបស់សិតចំពោះស្វ័យគុណនៃ e វិញគឺយើងបានហើយ e 4k ស្មើជាមួយនឹង1អានេះគឺជាការចំណាំរបស់យើងកំ plex តែមានដីដោះស្រាយវា e ស្វ័យគុណ nk បូកជាមួយនឹង1អាលេខបូកទេបាទបូកចែកទៅទួតសុំពីទោះស្មើនឹង e ចំពោះ e ស្វ័យគុណ 4k បូកជាមួយនឹង2ស្មើនឹង11បាទនឹងស្រួលចំណាំទេបងប្អូនយកយើងស្រួលចំណាំទេបើសិនជា 4k ស្មើនឹង1បូក1ស្មើនឹង e ពេលបូក2ស្មើនឹង11ពេលបូក3នេះស្មើនឹង e បាទចំនួនកំ plex នេះខ្ញុំបានរៀបរាប់តាំងពីដើមរហូតដល់ចប់ដើម្បីឲ្យសិស្សានុសិស្សទាំងអស់គ្នាបានស្វែងយល់តែបំណងបាទសូមអរគុណ
Thank you.